ទីក្រុងសុទ្ធតែមានកំពែងសម្រាប់ការពារ
ចំអង្គអន្តរជាតិវត្តិកាទាំងសំណុំទី 1 តើជនជាតិចិនមានកំណើតមកពីជនជាតិណាសំណុំទី 2 តើជនមានប្រវត្តិសាស្ត្រដូចម្ដេច